ក្រាវិរុទ្ធ ការសំផ្នែកជីអឺ Digital ជី Digital ការចាក់ឫស ចាក់ឫសនៃទម្លាប់សរសេរទំហំពាក្យចូលក្នុងតំណែងដូចអឺចូលតំណែងរដ្ឋបាល ផ្លូវការ មានអ្នកណាជួយគាត់តិចមកមានទេ ចំពោះឯកភាពនៃការអនុវត្តច្បាប់នេះគឺកង្វះអំណាចនៃគតិយុត្តពេញលេញក្នុងការចុះចុះផាកពិន័យអាជីវកម្មដែលបំពេញច្បាប់អឺហើយពួកនេះនឹងគម្លាតគម្លាតសហការអន្តរអន្តរស្ថាប័នអឺខ្វះការតភ្ជាប់ទិន្នន័យអឺទិន្នន័យរវាងស្ថាប័នចេញពីចេញចេញចេញជាអាជ្ញាប័ណ្ណនិងស្ថាប័នពិនិត្យអក្រាវិរុទ្ធ ឯការសាំភ្នែក digital នេះគឺការចាក់ចាក់ឫសនៃទម្លាប់សរសេរសរសេរពង្រួញពាក្យចូលចូលក្នុងសំណេររដ្ឋបាលហើយអាកន្លែងនេះគឺសរសេរលក្ខណៈថាពាក្យនឹងរៀងវែងប៉ុន្តែយើងសរសេរលក្ខណៈថាយើងនិយាយកាត់ឲ្យខ្លីតែម្ដងទៅភាពយឺតយ៉ាវនៃបច្ចេកវិទ្យាដូច្នេះនៅក្រមជាតិពុំទាន់បានធ្វើបច្ចុប្បន្នភាពបច្ចុប្បន្នភាពពាក្យបច្ចេកវិទ្យាឲ្យទាន់ទាន់សភាពសភាពការទេអញ្ចឹងនៅមានពាក្យមួយចំនួននៅខុសតម្លៃប៉ុន្តែចំពោះ app សម្ដេចព្រះសង្ឃរាជជួនណា2022 22គឺថាស្កឹតសក្រិតល្អ OK ចុះមកដល់5.3ការដេញដោលរបស់អ្នកប្រាជ្ញចរន្តអភិរក្សនិយមនិយមសម្ដេចជួនណាទាមទារភាពម៉ត់ចត់ម៉ត់ចត់តាមឫសគល់នៃបាលីសំស្ក្រឹតដើម្បីរក្សាព្រលឹងអក្សរសាស្ត្រលោកស្រីខួនសុខេចាត់ទុកការសរសេរតាមតាមសូរនិយាយថាជាមហារាជអក្សរសាស្ត្រកន្លែងហ្នឹងខ្ញុំមិនទាន់បាន ទៅតែចូលបន្តិចនៅប្រទេសឡាវគេអត់យកអាជាតិស័ព្ទរបស់គេខ្ចីទាំងអស់មកទេសូអីឬអីគេផ្សេងហ្នឹងប៉ុន្តែយើងថាដីឡូឡដល់ស្អូហើយមានអាតមានទុនតាខេនយល់ប៉ាប៉ាទៅម៉ង់អាម៉ង់ដូចស៊ីម៉ង់ហើយមានមានស្អែកអត់ស្អែកអាហ្នឹងមិនមែនភាសាស្អូទេអានេះយើងកម្ចីគេយកមកដុលហើយយកមកដេញអោដល់ពេលយើងអ្នករៀនភាសាហ្នឹងគឺវាទៅមករូបគេនិយាយនៃអញ្ចឹងណាប៉ុន្តែយើងនៅឆ្លោះគ្នាបកែកនេះប៉ុន្តែយើងនៅជាតិស័ព្ទថាកម្ចីពីបារាំងពីសំស្ក្រឹតពីអង់គ្លេសឬអីសូកត់ឯងទាំងអស់ប៉ុន្តែមិនអាចរៀនប្រើបានសុំសុំដល់ណា ចំពោះចរន្តចរន្តវឌ្ឍនវិវត្តនិយមលោកហ៊ានសុខុមភាសាភាសាជាសរីរាង្គរស់តែប្រែប្រួលតាមសង្គមមិនគូមិនគូតែមិនគូរិទ្ធត្បិតរហូតបង្កើតជារបាំងរបាំងទេ ឥឡូវអាចបកស្រាយកន្លែងនេះបាននៃបណ្ឌិតជាសង្គមជាអ្នកជំនាញទេសនៈភាសាវិទ្យាកាន់ប្រធានរចនាកម្មជាតិនេះ ប្រែប្រួលទៅតាមសង្គម មើលអាចបកទៅបាន អញ្ចឹងកន្លែងនេះភាសាជាសរីរាង្គដែលប្រែប្រួលទៅតាមសង្គមហ្នឹងមិនគួររឹតបន្តឹងរហូតដល់បង្កើតជារបាំងមិនន័យថាការភាសាតែងតែមានការអភិវឌ្ឍមានជាសម័យ AI បង្កើតជាពាក្យថ្មីថ្មីអញ្ចឹងទៅ AI ហ្នឹងគឺគឺវាជាពាក្យថ្មីអញ្ចឹង គ្រូសុជូតិចគឺគ្រូមុនមកព្រីយើងគ្រូធ្វើអក្ខរាវិរុទ្ធផ្សេង3ផ្សេង4អាហ្នឹងហើយដែលយើងបង្ខំមនុស្សសេតាមគ្រូទៅមនុស្សអត់អត់មករៀនអាអ្នកដែលតាមភាសាសេដ្ឋកិច្ចអាណាដឹងពី3 4អាហ្នឹងដែលយើងបង្ខំមនុស្សឲ្យសេអញ្ចឹងគាត់និយាយថានៅកន្លែងនេះមិនមែនយើងដើម្បីធ្វើជារនាំងជារបាំងដើម្បីឲ្យមនុស្សសេតាមគ្រូមួយទេអ្នកស្រុកគេយល់អីយើងអនុវត្តបញ្ញត្តិពាក្យនឹងមកប្រើប្រាស់មកភាសាវិទ្យាវាទៅលេងបានហើយបើយើងនៅទៅក្បួនមួយទ្រូននឹងរាយរាយនឹងទ្រូនឲ្យយើងសរសេរអាហ្នឹងហើយដែលយើងថាអត់យកទៅធ្វើជាឧបសម្ព័ន្ធហ្នឹងឯងតែការកាត់តិចដល់ម៉ោងឡើយ តែណាអឺចំពោះលោកច័ន្ទសំណប់អឺត្រូវជំរុញល្បឿននៃការធ្វើធ្វើអឺធ្វើតកៈភារូបភារូប នីយកម្ម ភាវូបនីយកម្ម តកៈភាវូនីយកម្មឲ្យទាន់សម័យកាលឲ្យទាន់សម័យកាលកន្លែងនេះគឺការធ្វើ អឺយើងកាត់ទេកន្លែងនេះទ្រឹស្ដីរបស់គ្រូចាស់សំណប់ជាអ្នកណែនាំនៃភាពរបស់លោកគ្រូថ្នាក់នៅរាជនៅភ្នំពេញកត្តាដែលគាត់បើចំហមានប្រមាណ7យ៉ាងឬ8យ៉ាងដែលសេទ្រូរាយទៅទិញរបស់គាត់ជាអក្សរវិរុទ្ធណាគាត់បើចំហឲ្យយើងពិចារណាទ្រូទៅរបស់សម្ដេចសង្ឃរាជថាទ្រូសេទ្រូពីលោកគ្រូស្រង់ឲ្យយើងកន្លែងខ្លះក៏រាយដែរនៅមូលហេតុអីបានឲ្យរាយហើយសេទ្រូទាំងអស់ទៅអានេះកត្តាដែលត្រូវការដោះស្រាយភាសាមិនបង្ខំមនុស្សតាមទៅក្បួនទេកន្លែងខ្លះមនុស្សវា គាត់និយាយយល់ទេកន្លែងគាត់បើកចំហពេកគាត់អត់មានបង្ខំទេអ្នករៀនភាសាវិទ្យាគឺពិចារណាប៉ុន្តែអ្នកស្លាញ់នោះគិតថាខុសនឹងត្រូវត្រូវនឹងខុសមិនរីកចម្រើនបានហ្នឹងកន្លែងនេះក៏សំខាន់ខ្លីៗ ចំពោះនៅ